ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនាងខ្ញុំនឹងបង្ហាញពីរបៀបធ្វើត្រីក្រហមបំពងជាមួយនឹងទឹកត្រីអំពិលទុំសម្រាប់គ្រឿងផ្សំរបស់យើងមានប្រេងឆាត្រីក្រហមទឹកត្រីខ្ទឹមសទឹកអំពិលទុំស្ករសបើយើងមានស្ករត្នោតកាន់តែឆ្ងាញ់តែខ្ញុំអត់មានខ្ញុំប្រើស្ករសហើយនេះអំបិលប៊ីចេងហើយនឹងម្ទេសហើយបន្លែយើងមានទឹកសក់ហើយនឹងសាឡាត់ដើម្បីញ៉ាំជាមួយត្រីហើយបន្ទាប់ទឹកត្រីអញ្ចឹងដំបូងយើងត្រូវបំពងត្រីជាមុនសិនអញ្ចឹងដាក់ពេលឲ្យក្តៅហើយយើងចាក់ខ្លាញ់ចូលណាហើយដាក់ខ្លាញ់ឲ្យរាងច្រើនតិចទៅដោយសារត្រីយើងវារាងធំដែរហើយដាក់ឲ្យក្តៅខ្លាំងកុំដាក់ត្រីចូលបើសិនជាអត់ក្តៅទេត្រីរបស់យើងវាអត់ល្អវាជាប់នឹងខ្ទះចឹងយើងដាក់វាឲ្យក្តៅសិនទៅហើយខ្ញុំដាក់អំបិលចូលបន្តិចដើម្បីជាងទៅកុំឲ្យវាត្រីយើងវាផ្ទុះចឹងណាខ្លាញ់យើងក្តៅវិញខ្ញុំដាក់ត្រីចូលឲ្យត្រីយើងហ្នឹងវាឆ្អិនល្អហើយក្រហមទាំងសងខាងបន្ទាប់ពីយើងបានចម្អិនត្រីរបស់យើងរួចហើយយើងដួសដាក់ចានទុកវាមួយឡែកសិនសូមតាមដានពីរបៀបធ្វើទឹកត្រីទាំងអស់គ្នាខ្ញុំដាក់ខ្ទះឲ្យរាងក្តៅហើយខ្ញុំចាក់ប្រេងឆាចូលបន្តិចបន្ទាប់មកខ្ញុំដាក់ខ្ទឹមសចូលបំពងវាឲ្យរាងឈ្ងុយបន្តិចសិនបន្ទាប់មកខ្ទឹមរបស់យើងបានក្រហមបន្តិចហើយចឹងខ្ញុំដាក់ទឹកអំពិលទុំយើងចូលសម្រាប់ទឹកអំពិលទុំខ្ញុំប្រើកន្លះកូនចាននេះទៅដាក់ប៊ីចេងបន្តិចអំបិលបន្តិចស្ករសចំនួន1ស្លាបព្រាទឹកត្រីចំនួន1ស្លាបព្រាដូចគ្នាចឹងយើងដាក់គ្រឿងផ្សំទាំងអស់គ្នាចូលក្នុងទឹកឆារបស់យើងកូរឲ្យសព្វហើយទឹកជ្រលក់របស់យើងធ្វើឲ្យវាខាប់បន្តិចព្រោះដើម្បីញ៉ាំទៅវារាងឆ្ងាញ់កុំឲ្យរាវពេកហើយក៏កុំឲ្យខាប់ខ្លាំងពេកអញ្ចឹងយើងយកខាប់ល្មមដែលយើងងាយស្រួលញ៉ាំជាមួយត្រីនិងបន្លែរបស់យើង ច